កាន់ឆានែលមុំសៀនៅក្នុងថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនអំពីវិធីធ្វើម៉ាស់និងស្ក្រាប់អំពិលងាយៗ3យ៉ាងប្រើសម្រាប់មុខនិងដងខ្លួនដែលអាចជួយឲ្យស្បែកសរលោងម៉ត់ខៃនិងធ្វើឲ្យមុខភ្លឺថ្លាក្មេងជាងវ័យអំពិលទុំមានផ្ទុកនៅសារធាតុប្រឆាំងអុកស៊ីតកម្ម flavonoid វីតាមីន A វីតាមីន C ដែលអាចជួយប្រឆាំងនឹងរ៉ាឌីកាល់សេរីកាត់បន្ថយការរលាកស្បែកធ្វើឲ្យស្បែកទន់សភ្លឺរលោងបំបត្តិស្នាមជ្រួញនិងព្យាបាលស្នាមអុចខ្មៅបានយ៉ាងប្រសើររូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីខាងក្រោមនេះគឺជាវិធីធ្វើម៉ាស់និងស្ក្រាប់អំពិលទុំរូបមន្តទី1វិធីធ្វើម៉ាស់អំពិលទុំសម្រាប់ស្បែកមុខភ្លឺរលោងយកសាច់អំពិលទុំ1ស្លាបព្រាបាយជាមួយនឹងម្សៅរមៀតកន្លះស្លាបព្រាកាហ្វេកូរឲ្យសព្វល្អលាបល្បាយនេះពេញផ្ទៃមុខបន្ទាប់ពីលាបរួចរាល់ហើយទុកចោលរយៈពេល20ទៅ25នាទីលាងជម្រះចេញជាមួយទឹកក្តៅឧណ្ហៗប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍រូបមន្តទី2វិធីធ្វើម៉ាស់បំបត្តិមុននិងស្នាមរូបមន្តនេះមិនត្រឹមតែជួយធ្វើឲ្យមុខសទន់ភ្លឺរលោងប៉ុណ្ណោះទេតែថែមទាំងអាចកម្ចាត់បញ្ហាមុនស្នាមនិងចំណុចខ្មៅៗនៅលើផ្ទៃមុខបានផងដែរដាក់សាច់អំពិលទុំ1ស្លាបព្រាបាយជាមួយនឹងទឹកក្រូចឆ្មា1ស្លាបព្រាបាយនិងទឹកឃ្មុំ1ស្លាបព្រាបាយកូរគ្រឿងផ្សំឲ្យបានសព្វល្អលាងមុខឲ្យបានស្អាតហើយលាបឲ្យសព្វពេញផ្ទៃមុខទុកចោលរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកក្តៅឧណ្ហៗប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍រូបមន្តទី3ស្ក្រាប់អំពិលទុំជាតិអាស៊ីតពីធម្មជាតិដែលមាននៅក្នុងអំពិលទុំមួយនេះមានលទ្ធភាពអាចកម្ចាត់កោសិកាស្បែកដែលងាប់ចេញនិងសារធាតុកខ្វក់ផ្សេងៗហើយផ្ដល់មកវិញនៅផ្ទៃមុខទន់សភ្លឺម៉ត់រលោងនិងមានសភាពស្រស់ស្អាតឡើងវិញយកសាច់អំពិលទុំ1ស្លាបព្រាបាយជាមួយនឹងអំបិលម៉ត់1ស្លាបព្រាបាយកូរឲ្យសព្វល្អហើយយកមកម៉ាស្សានៅលើស្បែករបស់បងប្អូនប្រហែល5នាទីហើយលាងជម្រះចេញជាការស្រេចប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍សង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយទៀត